ជាថ្ងៃមួយដែលប្រកបដោយអ្នកខត្តរិទ្ធជាថ្ងៃដែលប្រកបដោយបញ្ញកម្មហើយលំដាប់អំពីបទនមស្ការនេះទៅក៏ធ្វើនៅកម្មវិធីមួយដល់វគ្គផ្នែកខាងសាកឆាសាកឆាក្នុងលើកនេះគឺព្រះរាមអង្គមានញាណបញ្ញត្តិជាចិត្តញាណជាភាសាបាលីឯភាសាខ្មែរនិយមនៅឆ្លោកហើយឈ្មោះពិខុនឹងកៅហុងពីលោកធ្លាប់បានសិក្សាសូរិយបានបួសក្នុងពុទ្ធសាសនាព្រោះថាលោកតាំងពីសាងខ្លួនមកបាន10ភាសាហើយហើយលោកបានបួសឡើងកណ្ដាលគាត់ចេះទៅស្វែងរកដើម្បីសិក្សាសូរិយផ្នែកខាងវិបស្សនាធុរៈហើយចូលដល់ទីនេះក៏បានចូលសិក្សាសូរិយផ្នែកខាងសតបដ្ឋានបណ្ឌិតជាវិបស្សនាធុរៈនេះអស់រយៈកាល2ឆ្នាំកន្លងមកលោកក៏មានជាបញ្ហាខ្លះដើម្បីនឹងលើកឡើងសាកសួរពីផ្នែកហៅថាពិសនាបញ្ហាចំពោះទៅលើនយោបាយសិក្សាម្នាក់ដែលមានប្រកាសថាសុមនីហើយមានទៅគេហៅខាងក្រៅគេហៅថាយត្តាស្រីមុំឬក៏ម្ដាយស្រីមុំឬក៏ម៉ែស្រីមុំឬក៏ម៉ាក់ស្រីមុំគឺគេហៅឈ្មោះនេះទៅតាមកូនកូនគាត់ឈ្មោះមុំមួយគាត់ធ្វើជាម្ដាយមួយគាត់ហៅម្ដាយស្រីមុំមានសាយខានពីលំនៅនៅក្នុងក្រុងពេញគាត់បានចូលសិក្សាសូរិយនៅកិច្ចប្រធានបណ្ឌិតនេះអរិយកាលមួយខែហើយក៏បានជាបុគ្គលស្រុកស្គាល់ហេរ៉ាអង្គដែរការពិសិដ្ឋសាជន់មុននៅខាងរយតីនៅខាងអតិធមការបើការសិក្សានេះបានចប់សព្វគ្រប់វគ្គទី2វគ្គទី1គឺបានចូលទៅសិក្សានៅវត្តកំពង់ពេលស្រុកកំពង់ខែស្វាយអខណ្ឌខែនៅខាងសតបឋានបណ្ឌិតនេះបន្តមកក៏បានចូលទៅសិក្សាសូត្ររៀននៅសតបឋានបណ្ឌិតតបឋានបណ្ឌិតបន្តទៅទៀតនៅក្នុងវត្តរំលងស្រុកបាស្រែឃុំបាស្រែស្រុកអង្គរបរិខត្តកែវការសិក្សានៃវិបស្សនាទាំងធុរៈនេះទាំងពីរនេះគឺចប់សព្វគ្រប់បរិបូរណ៍ហើយខាងចុងនេះក៏បង្កើតនៅសាកឆាធរដើម្បីសាកសួរផ្នែកខាងវិបស្សនាបញ្ហាគឺជាទីអតិកថាជាបុត្រដើមហើយលោកដាក់តាំងទៅសូមពុទ្ធបរិស័ទចាំស្ដាប់នៅធិបិការរបស់ពិខុនឹងកែហូនបានសាកសួរធរនៃនៃចំពោះទៅរីយបត្តិការសំងារនៃគណៈបណ្ឌិតក្រោយទៅតាមការយល់ដឹងនៃការចេះដឹងរបស់គាត់របស់បណ្ឌិតក្រោយមក
ចឹងថ្ងៃនេះគឺជាថ្ងៃសប300ខែពិសាពិសាករាជ2538នៅកន្ទួតបានធ្វើធម្មសាកិច្ចាបច្ឆានឹងវិសេចនីជាមួយឧបលោកឧបាសិកាម្នាក់ដែលមានឈ្មោះថាសិទ្ធិមនីហៅម៉ាក់ស្រីមុំដែលបានសិក្សាសតបដ្ឋាននេះអស់រយៈមួយខែនោះហើយខ្ញុំទៅករណាអាត្មាភាពសូមសួរទៅនាងឧបាសិកាថាមនីនាងឧបាសិកាសុមនីចុះសតបដ្ឋានបដិបត្តិនោះមានន័យថាដូចម្ដេចចូលអធិប្បាយឲ្យសហធម្មការីបានដឹងផងមកមើលនាងជាបឋមខ្ញុំសូមក្រាបថ្វាយបង្គំលោកព្រះធម្មាចារ្យជាទីគោរពនិងលោកជ័យលោកតាដែលមានមុខនៅក្នុងទីនេះសូមឆ្លើយនៅបញ្ហាដែលលោកម្ចាស់ត្រង់បាននិមន្តសួរខ្ញុំប្រកាសអណាពាក្យដែលមានន័យថាសតិប្បដ្ឋានប្រណិប័តគឺជាសេចក្តីប្រណិប័តក្នុងសតិប្បដ្ឋានមានន័យថាគឺជាសេចក្តីប្រណិប័តមួយអប់រំស្មារតីធ្វើខ្លួនឲ្យផុតអំពីខណ្ឌ5ក្នុងសង្សារវដ្តសាធុសាធុសាធុប្រពៃឲ្យសាធុសាធុសាធុប្រពៃហើយនាងឧបាសិកាប៉ុន្តែអាត្មាភាពចង់សួរតទៅទៀតថាចុះថាធម៌នៅក្នុងខ្លួនទេនោះវាមានស្រេចរួចទៅហើយចាំបាច់ទៅស្វែងរកទីណាទៀតមនាលនាងចូលអធិប្បាយឲ្យបានច្បាស់លាស់មើលណាបបិទ្ធលោកម្ចាស់ដ៏ចម្រើនធម៌មាននៅក្នុងខ្លួនក៏ពិតមែនហើយក៏ប៉ុន្តែខ្ញុំប្រកាសអណារោគសភាវៈពិតមិនឃើញសោះសាធុសាធុសាធុអត់ប្រយាយឥឡូវអាត្មានឹងកណ្ដឹងសួរតទៅទៀតថាចុះសតបដ្ឋានក្នុងលោក6ដែលមនានាងឧបាសិកាបានសិក្សាជាយូរឆ្នាំហើយមិនមែនជាសភាវៈពិតទេឬព្រមនាងឧបាសិកាអធិប្បាយឲ្យបានច្បាស់លាស់នៅក្នុងបញ្ហានេះដើម្បីឲ្យសហធម្មិកាទាំងអស់បានស្ដាប់ផងមើលបកិតលោកចាស់ដ៏ចម្រើនមិនមែនថាមិនមែនជាសភាវៈពិតនោះទេគឺជាសភាវៈពិតតែខ្ញុំប្រកាសណាកាន់យកមិនបានដោយពិតព្រោះវិបស្សនាបញ្ញាមានសភាវៈជាអារម្មណ៍មិនមែនមានបញ្ញត្តិជាអារម្មណ៍ទេព្រះអង្គសាធុសាធុសាធុប្រពៃហើយមនាលនាងឧបាសិកាឥឡូវនេះអាត្មាភាពនឹងចង់នឹងដឹងសួរតទៅទៀតថា
វិបស្សនាបញ្ញាមិនមានបញ្ញត្តិជាអារម្មណ៍ក៏ត្រូវណាស់ហើយចុះដែលមានសភាវៈជាអារម្មណ៍នោះតើដោយម្ដេចទៅមនាលនាងឧបាសិកាសូមឆ្លើយមកមើលបបិទ្ធលោកចាស់ដ៏ចម្រើនវិបស្សនាបញ្ញាដែលមានសភាវៈជាអារម្មណ៍នោះព្រះសម្ពុទ្ធសំដៅយកប្រាជ្ញាដែលកំណត់ឃើញច្បាស់នៅការកើតឡើងនិងការរលត់របស់សង្ខារសូមព្រះអង្គទ្រង់ជ្រាបសាធុសាធុសាធុប្រតិយាយមានលៀងឧបាសិកាប៉ុន្តែអាត្មានេះឆ្ងល់ទៀតនេះចង់ដឹងសួរទៅទៀតថាចុះអ្នករៀននៅសតិប្បដ្ឋាននោះដែលលោកគ្រូឲ្យរលឹកអារម្មណ៍គ្រប់ទ្វារទាំង6ថានេះពណ៌នេះសំឡេងនេះក្លិននេះរសនេះផាតតៈនេះជាធិអធមមានអរដែលមកប្រកបដល់អាយតនៈគឺអាយតនៈខាងក្នុងទាំង6នេះមិនមែនជាសភាវៈពិតទេឬពលានាងឧបាសិកាសូមអតិឆ្លើយមកមើលមួយទៀតគឺថាតើសភាវៈពិតនៅត្រង់ណាចូលអធិប្បាយមើលបបិទ្ធលោកម្ចាស់ដ៏ចម្រើនបុគ្គលអ្នកចម្រើននៅវិបស្សនាការកាន់យកនៅអារម្មណ៍ទាំង6មានពណ៌ជាដើមនេះកាន់យកតែត្រឹមបញ្ញត្តិប៉ុណ្ណោះព្រះអង្គគឺវិជ្ជមានបញ្ញត្តិឬបរមត្ថបញ្ញត្តិចំណែកឯវិបស្សនាមិនកាន់យកត្រង់នេះទេគឺកាន់យកត្រង់កិរិយាអស់ទៅនិងសូន្យទៅនៃអារម្មណ៍មានរូបជាដើមនេះឈ្មោះថាកម្មយកបរមត្ថសច្ចៈតាមសេចក្តីពិតដ៏ក្រៃលែងសូមប្រគល់ម្ចាស់ជ្រាបទ្រង់ជ្រាបសាធុសាធុសាធុប្រពៃហើយមនាលនាងឧបាសិកាឆ្លើយនេះអាត្មាភាពក៏សូមយល់ស្របនិងសូមត្រូវហើយប៉ុន្តែអាត្មាភាពនឹងដឹងសួរតទៅទៀតថាអាត្មាភាពដូចជាលែងជលអស់ហើយនៅពាក្យទាំងអស់នេះចូលពន្យល់ឲ្យសហធម្មការីទាំងអស់ដែលបានស្ដាប់នោះបានយល់ផងហើយសូមអធិប្បាយឲ្យបានខ្វះខ្វាយដើម្បីនឹងឲ្យសហធម្មការីនឹងបានជ្រាបច្បាស់នៅត្រង់នេះបបិទ្ធលោកម្ចាស់តាមពិតលោកម្ចាស់បានរៀនជាយូរណាស់មកហើយប្រកបជាបានចេះដឹងណាស់ច្បាស់ណាស់ហើយតែបើព្រះគុណម្ចាស់ដឹងដឹងសួរខ្ញុំប្រកបណាខ្ញុំម្ចាស់ក៏សូមពន្យល់តាមចំណេះខ្ញុំប្រកបណាចេះបន្តិចបន្តួចនេះចុះពាក្យថាវិបស្សនាបញ្ញាមានន័យថាប្រាជ្ញាដែលឃើញច្បាស់តាមសភាវៈពិតគឺសភាវធម៌កើតឡើងយ៉ាងណាក៏ដឹងច្បាស់ប្រកបយ៉ាងនោះសភាវធម៌ដែលរលត់ទៅយ៉ាងណាក៏ដឹងច្បាស់ប្រកបយ៉ាងនោះដោយហេតុនោះបុគ្គលដែលអាចនឹងកំណត់ដឹងនៅសភាវៈនេះបានគ្រប់សពលុះត្រាតែចិត្តប្រដាប់ដោយសតិដ៏បរិសុទ្ធសតិហើយនឹងចិត្តនេះដែលបរិសុទ្ធបានលុះត្រាតែចិត្តយោគាវចរ
្នុងជាចិត្តប្រកបដោយអូបេខាដែលលោកហៅថាបរិសុទ្ធវិបេខាអូបេខានេះជាទូចិត្តដ៏បរិសុទ្ធម្យ៉ាងជាចិត្តឥតគូជាចិត្តកន្លងផុតនៃទុក្ខនិងទុក្ខសោមនស្សនិងទោមនស្សកាលបើចិត្តបរិសុទ្ធយ៉ាងនេះហើយសតិដែលជាទូចិត្តសតិធម៌ដែលកើតរលត់ជាមួយនឹងចិត្តក៏คล้ายទៅជាសតិបរិសុទ្ធសតិដែលអាចបរិសុទ្ធបានព្រោះអាស្រ័យនឹងចិត្តបរិសុទ្ធការដែលចិត្តជាធម្មជាតិកើតមុនចិត្តសតិមិនបរិសុទ្ធហើយតើសតិដែលកើតឡើងអាស្រ័យនឹងចិត្តនឹងបរិសុទ្ធមកអំពីណាដែលចិត្តនឹងសតិមិនបរិសុទ្ធហើយតើនឹងចាក់ធ្លុះនៅសភាវៈពិតដូចម្តេចកើតដែលចិត្តនឹងសតិនោះមិនអាចរលឹកនៅសភាវៈពិតបានទៅហើយតើបញ្ញានឹងមានមកអំពីណាព្រោះតែយ៉ាងនឹងហើយទើបបានព្រះសម្ពុទ្ធទ្រង់សម្ដែងថាសម្មាហេតោយថាភូតាំងជាមេតេបសតិមានន័យថាបុគ្គលមានចិត្តដំកល់មមហើយរមែងដឹងគឺថាឃើញច្បាស់នៅធម៌តាមពិតចំណែកឯដីកាវិសតិញ្ញៈភាគ2មានសម្ដែងថាសមាធិតាសាបត្តធម្មាមានន័យថាសមាធិជាហេតុចិត្តនៃបញ្ញានោះបញ្ញានោះមិនមែនជាបញ្ញាធម្មតាទេបញ្ញានោះក្នុងដីកាវិសតិញ្ញៈត្រង់សម្ដែងថាពិធៈអិធិបេតមេតមេវៈវិទាមៈកុសលចិត្តសំប្រយុតតាំងវិបស្សនាញ្ញាណបញ្ញាបញ្ញាក្នុងទីនេះគឺព្រះសម្ពុទ្ធសំដៅយកវិបស្សនាញ្ញាណគឺវិបស្សនាញ្ញាណ9ជាទូបញ្ញាយ៉ាងនឹងហើយបុគ្គលអ្នកចម្រើនវិបស្សនាតើតែមានសមាធិដែលជាទូចិត្តមានសតិដ៏បរិសុទ្ធទើបអាចចម្រើនសម្រេចបានលទ្ធផលល្អប្រសិនណាមិនមានចិត្តនឹងនៅទេជាចិត្តមិនបរិសុទ្ធជាចិត្តប្រឡាក់ដោយសង្កលិសធម៌ពីទុច្ចរិតទាំង10នេះនឹងជាចិត្តប្រឡាក់ដោយនិរណៈគឺច្រឡោកច្រឡំគ្នាហើយទៅចម្រើនវិបស្សនាមិនងាយនឹងសម្រេចបានលទ្ធផលតាមពិតបានឡើយសេចក្តីថាអូបេខាចិត្តឯណាជាធម្មជាតិកើតឡើងហើយដល់បរិសុទ្ធក្នុងសន្តានអូបេខាចិត្តនោះឈ្មោះថាជាសមាធិចិត្តឈ្មោះថាជាចិត្តវិសុទ្ធិផងចំណាយឯសិលខាងដើមដែលខ្លួនសមាទានហើយក៏បរិសុទ្ធស្អាតផុសផង់ដោយការលះបង់ដោយវិខំបណៈបហណៈជាសោតវិសុទ្ធិសូមយល់ថាបណ្ដាវិសុទ្ធិទាំង7គឺវិសុទ្ធិ5ខាងចុងជាទួសរីរៈនៃបញ្ញាវិសុទ្ធិ2ខាងដើមនេះជាឫសគល់នៃបញ្ញាទាំង5ទាំង5នេះអតិខាចិត្តដែលកើតឡើងហើយនិវរណធម៌5ក៏រលត់បាត់ទៅនេះជាឈ្មោះចិត្តទៅវិសុទ្ធិបុរតិចេតនាឯណាដែលកើត
ជាមួយនឹងអូបេខាចិត្តនឹងឯងឈ្មោះថាសិលវិសុទ្ធិសូមប្រគុណម្ចាស់ទ្រង់ជ្រាបព្រះអង្គថាទូសាទីក្តីប៉ុន្តែអត់យឺនឆ្ងល់ចង់សួរដណ្ដឹងតទៅទៀតថាហើយគឺបានជាមួយបាទគឺអត់បានយ៉ាងនេះចូលសមកគឺគឺមិនបាច់ធ្វើដោយឡែកផលបាទនៅក្នុងសម័យពុទ្ធកាលនោះតាមស្ដាប់លោកពុទ្ធិសនាទៅមួយទៀតថាបានយ៉ាងមកចំពោះដែលដែរនឹងបន្សាទៅជូនទាំងឡាយដែលចង់ស្ដាប់នោះឲ្យគ្នាបានជ្រាបផងមួយមើលណាគុណមិចាស់ដែលពុទ្ធលោកមិចាស់ដែលចម្រើនមានពុទ្ធិកានេះត្រូវហើយពិតជាមិនខុសទេនៅក្នុងសម័យពុទ្ធិកាគេក្រំតែស្ដាប់ធម៌ទេសនាគេនឹងអាចសម្រេចអ្នកផលបានក៏ប៉ុន្តែសម័យនោះមិនមែនជាសម័យយើងនេះទេតើដូចគុណម្ចាស់ត្រូវដឹងថាជនទាំងអស់នោះសុទ្ធតែជាអ្នកតាំងបារមីពេញលេញហើយព្រាបដូចជាទឹកពេញពីងចំណាយឲ្យយើងតើបារមីពេញហើយឬនៅម្យ៉ាងទៀតសូមប្រគល់ម្ចាស់យល់ថាវិបស្សនាបញ្ញាជាធម្មជាតិកើតឡើងហើយក្នុងសន្តានជាបច្ច័យឲ្យអ្នកនឹងផលមិនមែនត្រឹមតែផ្នែកឃើញរូបត្រជាឬសំឡេងច្រមុះធំក្លិនអណ្ដាតប៉ះរូបកាយប៉ះផលតពៈនឹងដឹងធរចិត្តដឹងធរតែត្រឹមតែមួយរំពេចមួយរំពេចនោះទេអ្នកនឹងផាដែលកើតឡើងក្នុងសន្តានគ្រប់ព្រះអរិយបុគ្គលសុទ្ធតែសម្រេចក្នុងជីវ័នទាំង7ដែលជាវិថីចិត្តជាវណ្ណវិថីចំណែកឯភ្នែកត្រជាច្រមុះអណ្ដាតកាយដែលជាទូរូបជាធាតុមិនដឹងក្រែងតែជាហេតុខាងដើមប៉ុណ្ណោះទេតាប្រសិនណាបើក្រំតែជាអយតនៈខាងក្រៅមកប៉ះនឹងអយតនៈខាងក្នុងហើយមានសតិក្រំតែរលឹកមួយរំពេចមួយរំពេចហើយបានសម្រេចអ្នកផលមនុស្សទាំងឡាយគេនឹងទៅនិព្វានអស់ឥតសល់មិនព្រួយនឹងរឿងរកស៊ីចិញ្ចឹមជីវិតបើយ៉ាងនេះហើយនោះប្រយោជន៍អីដែលព្រះសម្ពុទ្ធទ្រង់សំដែងនៅសិលសមាធិបញ្ញាធ្វើអ្វីសំដែងនៅទោធិបក្ខយធម៌37ធ្វើអ្វីសំដានចិត្តនៅព្រះអរិយបុគ្គលទាំងឡាយដែលត្រូវសម្រេចអ្នកនឹងផលយ៉ាងតូចណាស់ដែលត្រូវសម្រេចអ្នកនឹងផលដោយហេតុការពិចារណានៅអារម្មណ៍ទាំង6ក៏ត្រូវឆ្លងកាត់នៅធម៌ទាំងឡាយមានតាមអជាបិតិបាសតិសុខៈសមាធិបញ្ញាយថាភូតញ្ញានទេសនៈនិពតិវិរិយៈវិមុតវិមុតញ្ញានទេសនៈតែធោះទាំងអស់សត្វតែជាធោះកើតក្នុងជ
ជាវណ្ណវិថីទាំងអស់ព្រះអរិយបុគ្គលទាំងឡាយមិនបានព័ត្រត្រូវនៅធម៌ទាំងនេះហើយស្រាប់តែបានសម្រេចមគ្គនិងផលជាន់ខ្ពស់នោះវាមិនដែលមានទេព្រះអង្គសូមព្រះអង្គទ្រង់ជ្រាបប្រកបណាឆ្លើយហើយមានការខ្វះខាតសូមព្រះអង្គទ្រង់បំពេញឲ្យខ្ញុំប្រកបណាផងសាធុសាធុសាធុបាយាយឃើញថាការដោះស្រាយនៅបញ្ហានេះក៏មានការក្បត់ក្បាយនិងការស្ដាប់បាស់និងយល់ច្បាស់ដែរនៅក្នុងបញ្ហាដែលនាងឧបាសិកាបានឆ្លើយនេះថាប៉ុន្តែអាត្មាភាពចង់បញ្ជាក់ហើយចង់សួរតម្ដងទៅទៀតថាអញ្ចឹងការដែលចម្រើននៅសមាធិនោះអ្នកមិនខ្លាចជាប់នឹងអត្តានោះទេឬមនីលនាងឧបាសិកាសូមឆ្លើយមកមើលណោះកណ្ណម្ចាស់បបិទ្ធលោកម្ចាស់ដ៏ចម្រើនសមាធិភាវនាខ្ញុំប្រកាសណាមិនខ្លាចនឹងជាប់អត្តាទេព្រោះអត្តានេះតែមានដល់បុគ្គលគ្រប់រូបកុំថាឡើយដល់ខ្ញុំប្រកាសណាជាបឋិជនសូមបីព្រះអរិយៈដែលមិនទាន់បរិនិព្វានក៏លោកនៅមានអត្តាដែរអត្តានេះគឺខណ្ឌ5ណាលោកម្ចាស់សូមលោកម្ចាស់ជួយបំពេញខ្ញុំប្រកាសណាផងដែលខ្ញុំប្រកាសណាមានចំណេះយល់ដឹងតិចជាងព្រះអង្គសាធុសាធុសាធុប្រពៃហើយដែលនាងឧបាសិកាបានថ្លែងនិងដោះស្រាយនៅបញ្ហានេះឃើញថាពិតជាត្រូវហើយឃើញថាបញ្ហានឹងជាតួខ្លួនពិតក៏នេះនាងឧបាសិកានឹងបានឆ្លើយគឺថាក្បោះក្បាយត្រង់ត្រូវប៉ុន្តែអាត្មាភាពដែលថាអាត្មាភាពជួយដោះស្រាយនេះឃើញថាដោះស្រាយដែលនាងឧបាសិកាឆ្លើយត្រូវពិតមែនប៉ុន្តែដូចជាឆ្លើយត្រង់ហ្នឹងគឺជាបបាក់និងជល់ហើយអាត្មាជឿជាក់ថាឧបាសិកាពិតជាយល់ជាក់ច្បាស់ហើយប៉ុន្តែការឆ្លើយនោះមិនទាន់នេះបានជាបានក្បោះក្បាយឲ្យបានចំនៅសេចក្តីនោះឲ្យបានវែងឆ្ងាយប្រមាណទេហើយដូចជាចង្អៀតបន្តិចរឿងនេះឥឡូវនេះអាត្មាចង់បញ្ជាក់និងចង់សួរតទៅទៀតថាឲ្យឧបាសិកានឹងបានពន្យល់ឲ្យបានក្បោះក្បាយជាងនេះវែងឆ្ងាយដើម្បីនឹងឲ្យសាធុជនផងទាំងឡាយតែចង់ស្ដាប់តែចង់ក្រេបជញ្ជក់នៅក្នុងរសធម៌ដែលបានធម្មសាកថានេះសូមនាងឧបាសិកាសូមឆ្លើយចិត្តដីនេះផងមកមើលនោះគណៈគណៈម្ចាស់មកពិតលោកម្ចាស់ដ៏ចម្រើនសូមក្តីជគុណយល់ថាដោយការវិសិទ្ធិគណៈលោកសំដែងថាអត្តភាវោវិចតិសរីរង្គអត្តភាពគឺភាពគឺអត្តាព្រះសម្ពុទ្ធទ្រង់ហៅថាសរីរៈគឺបញ្ចខន្ធកមេវាតាំងឧបាទយៈបញ្ញត្តិអ្នកតាំងប្រែថាខន្ធមានចំនួន5នេះឯង5តែជាបញ្ញត្តិព
្រោះអាស្រ័យនឹងអត្តភាពនោះអត្តភាពគឺខណ្ឌ5ដោយបញ្ញត្តិនិងវិជ្ជមានបញ្ញត្តិគឺបរមត្តបញ្ញត្តិនេះសូមព្រះអង្គទ្រង់ជ្រាបសាទុសាទុសាទុប្រប្រយាយការដែលឆ្លើយនេះឃើញថាបានក្បោះបាយដែរឃើញថាគួរឲ្យសាធុជនទាំងឡាយបានស្ដាប់បានយល់មួយចំនួនធំប៉ុន្តែអាត្មាចង់ដឹងដឹងសួរតទៅទៀតថាការដែលនាងឧបាសិកានិយាយនិងអធិប្បាយបែបម៉េចដើម្បីឲ្យសហធម្មិកៈនិងសាធុជនផងទាំងឡាយបានជុលឲ្យច្បាស់តែច្បាស់ជាងនេះតទៅទៀតដើម្បីនឹងយកមកធ្វើជាស្ដីបដិបត្តិនៅក្នុងធម៌នេះចូលនាងឧបាសិកាសូមបញ្ញុលហើយនឹងធ្វើចក្តីអធិប្បាយដើម្បីឲ្យសាធុជនយកមកបដិបត្តិបានផងមើលមើលបានផងចូលអធិប្បាយមកមើលចំពោះរឿងអត្តានេះមកមើលឲ្យបានច្បាស់លាស់នៅក្នុងបញ្ហានេះកណ្ដាលម្ចាស់បបិទ្ធលោកម្ចាស់ដល់ចម្រើនអត្តាគឺសរីរៈនេះឯងដែលមាននាមនិងរូបជ្រកនៅដែលជាឧបាទនកៈដែលជាតួឧបាទនកៈអត្តភាពឬថាជាឧបាទនកៈសង្ខារដែលព្រះសម្ពុទ្ធទ្រង់សម្ដែងថាជាតួខណ្ឌ5ដោយបញ្ញត្តិអត្តាបើចែកជាធាតុមាន2ព្រះអង្គគឺរូបធាតុ1និងនាមធាតុ1ចំពោះរូបធាតុគឺរូបទាំង28នាមធាតុគឺមានចិត្តនិងចេតសិកបើលោកចែកជាខណ្ឌមាន4ខ្ញុំប្រកាសណាចម្រើនសមាធិភាវនានេះមិនមែនចម្រើនដើម្បីជាប់ជំពាក់ប្រាថ្នានឹងអត្តានោះទេគឺដើម្បីលះបង់អត្តាថោកទៀតគឺចំពោះពួកជនពាលហើយតម្កល់ខ្លួនក្នុងអត្តាខ្ពង់ខ្ពស់មិនត្រឹមតែប៉ុណ្ណោះទេកាលបើខ្ញុំប្រកាសណាគ្រប់សង្កត់នៅអត្តាថោកទៀតបានហើយខ្ញុំប្រកាសណាថែមទាំងស្វែងរកទុះក្នុងអត្តាទាំងឡាយកាលបើខ្ញុំប្រកាសណាឃើញនៅទុះក្នុងអត្តាទាំងឡាយហើយខ្ញុំប្រកាសណាក៏ចេះតែលះបង់នៅសេចក្តីប្រគួតប្រកាន់ក្នុងអត្តាទាំងឡាយនោះអត្តាទាំងឡាយរលត់មិនសេះសល់ក្នុងព្រះនិព្វានធាតុព្រះអង្គសូមព្រះអង្គទ្រង់ជ្រាបសាធុសាធុសាធុប្របីហើយប៉ុន្តែអាត្មាភាពពិតមែនតែថាប្របីហើយមែនពិតក៏ប៉ុន្តែនៅតែងឿងឆ្ងល់នឹងពិបាកយល់ចំពោះបញ្ហានេះមិនដឹងចង់និយាយដាច់ថាយ៉ាងម៉េចដើម្បីឲ្យបានក្បោះក្បាយឲ្យបានច្បាស់លាស់ជានិតតទៀតហើយដូច្នេះអាត្មាជឿជាក់ថាអ្នកបាសិកានឹងអាចជួយបំភ្លឺឲ្យបានច្បាស់នោះអំពីសក្តីអធិប្បាយនេះទៀតហើយសូមអធិប្បាយមើលដើម្បីឲ្យសាធុជនទាំងឡាយ
បានស្ដាប់បានយកសេចក្តីនេះទៅធ្វើការបដិបត្តិឲ្យបានទុកនៅក្នុងចិត្តរបស់រៀងរៀងខ្លួនសូមមិនលឿនបានជាការមេត្តាជួយបំភ្លឺនិងជួយអខន្តិអភិទុះឲ្យសាធុជនទាំងឡាយនឹងចង់ស្ដាប់ហើយអធិប្បាយផងមើលសូមអធិប្បាយឲ្យបានច្បាស់លាស់នៅពេលនេះណាគណៈម្ចាស់បុគ្គលដូចម្ចាស់ដ៏ចម្រើនដូចគុណម្ចាស់សួរនេះហាក់បីដូចជាធ្វើពើពេកអើព្រះគុណម្ចាស់ប្រកាសជាដឹងតែនហើយចុះមិនជាការអីទេខ្ញុំព្រះករណាសូមឆ្លើយបន្ថែមតទៅទៀតការកើតឡើងនៃចិត្តនិងចេតសិកដែលជាអកុសលក៏ឈ្មោះថាជាការកើតឡើងនៃអត្តាដែលជាចិត្តជន់ទៀលនេះត្រង់បញ្ញត្តិហើយការរលត់ទៅវិញនៃចិត្តនិងចេតសិកជាអកុសលហើយមិនកើតទៀតចិត្តនិងចេតសិកជាកុសលនឹងកើតឡើងក៏ឈ្មោះថាជាការកើតឡើងនៃកល្យាណបុត្រជនដោយបញ្ញត្តិអត្តាគឺជាបញ្ញត្តិធម៌មួយដែលព្រះសម្ពុទ្ធទ្រង់បញ្ញត្តិហើយគឺធម្មជាតិទីគឺមាននឹងរូបបើចិត្តនិងចេតសិកដែលមានក្នុងអត្តភាពកើតហើយរលត់ទៅកើតហើយរលត់ទៅអត្តាក៏ចេះតែមានរហូតទៅពុំចេះដាច់អត្តាឯណាដែលជាអកុសលរមែងញ៉ាំងសត្វឲ្យសោយទុក្ខទោសក្នុងបច្ចុប្បន្ននិងលោកខាងមុខអត្តាឯណាដែលជាកុសលនឹងនាំមកនៅសេចក្តីសុខតាមត្រានក្នុងលោកនេះនិងលោកខាងមុខព្រោះតែយ៉ាងណាហើយអត្តាទាំងឡាយទុកជាកុសលឬអកុសលឬអព្យាក្រឹតក្តីសត្វតាជាទីនាំមកនៅសេចក្តីទុក្ខវេទនាទាំងអស់ក្នុងលោកបុគ្គលណាទើបអាចលះបង់បានអត្តាទើបអាចលះបង់អត្តាបានសេចក្តីថាបុគ្គលទាំងឡាយមិនបានចម្រើននៅសមាធិភាវនាមិនស្គាល់អត្តាមិនឃើញទុះនៅអត្តាហើយក៏ចេះតែរស់នៅដោយមិនសាងកុសលជាមួយរបស់វិបស្សនាដោយខ្លាចជាប់នឹងអត្តាតើមិនដឹងខ្លួនឯងកំពុងជាប់នឹងអត្តាទេឬស្ថិតនៅក្នុងអត្តាទេតែក្តីថាការដែលចិត្តនឹងចេតសិកដែលកំពុងប្រព្រឹត្តទៅចុះទៅក្នុងទិដ្ឋិគឺការយល់ថាបុគ្គលឯណាដែលដង្កត់ចិត្តចម្រើននៅសមាធិភាវនាដើម្បីបានឈានទៅចិត្តរងាប់នៅនិវរណៈដែលជាកិលេសសម្រាប់បិទបាំងនៅសភាវៈពិតនឹងជាធម្មជាតិជាកម្លាំងឲ្យវិបស្សនាដើម្បីដោះខ្លួនចេញអំពីខណ្ឌ5ថាបុគ្គលនោះជាអ្នកជំពាក់នឹងអត្តាតាមសេចក្តីពិតអ្នកយើងនោះប្រកាសជាអ្នកជាប់ជំពាក់ក្នុងអត្តាដ៏ក្រៃលែងជាងអត្តានៃជនអ្នកចម្រើនសមាធិភាវនាទៅទៀតព្រោះថាបុគ្គលអ្នកចម្រើនឈានទៅចិត្តដើម្បីដឹកបំផ្លាញនៅកិលេសជាកម្លាំងដល់វិបស្សនាដើម្បីសេចក្តីលះបង់នៅឧបាទានខណ្ឌ5
ជាបុគ្គលឋិតនៅក្នុងអត្តាតែមិនជាប់ជំពាក់ក្នុងអត្តាសេចក្តីកណ្ដាលនៃបុគ្គលនេះនឹងមានដល់ទីបំផុតនៃអត្តាចំណែកឯបុគ្គលដែលមិនបានចម្រើននៅសមាធិភាវនាដើម្បីរងាប់នៅនិវរណធម៌ជាទីបរិសុទ្ធនៃសិលដែលជាកម្លាំងរបស់វិបស្សនាដែលជាឫសគល់នៃបញ្ញាហើយបំពេញកុសលផ្សេងៗដទៃទៀតមិនបានចាក់ធ្លុះឃើញទោសក្នុងអត្តាតាមសភាវៈពិតដែលខ្លាចខ្លួនជាប់ជំពាក់ក្នុងអត្តានិងឈ្មោះថាបុគ្គលនោះជាប់ក្នុងអត្តាដ៏ក្រៃលែងមិនមានទីបំផុតនៃអត្តាសូមព្រះអង្គជ្រាបសាធុសាធុសាធុឃើញថាប្រប្រីហើយក្នុងការបានឆ្លើយចម្លើយនៅបញ្ហានេះឃើញថាមានឧបាសិកាមានសេចក្តីជ្រាបឆ្លាស់ប្រសពនឹងការឆ្លើយអធិប្បាយធ្វើឲ្យសាធុជនទាំងឡាយបានជ្រាបបានយល់ច្បាស់នៅក្នុងបញ្ហាចំណោទចោទឆ្លើយទាំងប្រមាណនេះក្រោយហេតុដូច្នេះហើយអាត្មាភាពក៏នឹងមានសេចក្តីឈប់ងឿងឆ្ងល់ចំពោះបញ្ហានេះទៀតហើយប៉ុន្តែមុននឹងនឹងដឹងសួរតទៅទៀតនៅបញ្ហាផ្សេងៗដែលកើតមានឡើងខាងក្រោយនេះក៏សូមបញ្ជាក់ឲ្យនឹងសួរនឹងដឹងតទៅទៀតថាការចម្រើននៅសតិប្បដ្ឋានដែលអ្នកទៅរៀនតើរៀនដូចបែបទៅដែលឈ្មោះថាបានសម្រេចនៅសតិប្បដ្ឋានភាវនាតាមសេចក្តីចិត្តណាចូលនាងឧបាសិកាអធិប្បាយនឹងឆ្លើយឲ្យបានក្បោះក្បាយក្នុងបញ្ហានេះសូមឆ្លើយមកមើលបបិទ្ធលោកម្ចាស់ដ៏ចម្រើនចាំខ្ញុំប្រកាសណាប្រគេនជាសេចក្តីដូចតទៅនេះសតិប្បដ្ឋានសន្និបាតជាធម៌មួយដែលព្រះសម្ពុទ្ធជាម្ចាស់ទ្រង់សរសើរជាសេចក្តីសន្និបាតធ្វើដំណើរទៅកាន់ព្រះនិព្វានសេចក្តីសន្និបាតខាងដើមនៃបុគ្គលអ្នកមិនទាន់បានឈានគឺការចម្រើននៅព្រះអានាបាណសតិលទ្ធផលខាងចុងគឺបានវិជ្ជានិងវិមុតសេចក្តីកណ្ដាលជាកណ្ដាលគឺស្មារតីព្រមទាំងប្រាជ្ញាឃើញប្រកបថាមាននឹងរូបជាធម្មជាតិមានមែនដោយបញ្ញាតែតាមសេចក្តីពិតមាននឹងរូបនេះគ្រាន់តែជាមាននឹងរូបប៉ុណ្ណោះជាធម្មជាតិកើតឡើងហើយរលត់ទៅនោះសះសូន្យទៅទេមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនជាខ្លួនមិនមែនជាប្រាណសូមប្រគុណចាស់ជ្រាបសាធុសាធុសាធុអបិយហើយអត្មាភាពសូមចម្រើនពរនិងមានសេចក្តីអរគុណជាច្រើនដែលនាងឧបាសិកាបានអធិប្បាយបានក្បោះក្បាយដើម្បីឲ្យសាធុជននោះបានជ្រាបហើយប៉ុន្តែឥឡូវនេះដែលបានពូលដោយសេចក្តីបរមត្ថសច្ចៈដែលបុគ្គលពុំទាន់បានជួបប្រទះមិនអាចនឹងដឹងបានហេតុដូច្នេះសូមបំភ្លឺសេចក្តីឲ្យទស្សនាដើម្បីឲ្យសហធម្មការីនិងសាធុជនទាំងអស់បានស្ដាប់មកផងមើលតទៅទៀតមើលនាងឧបាសិកាព្រះនាមម្ចាស់បពិត្រលោកម្ចាស់ដ៏ចម្រើនបើសិនជាប្រតិគុណចង់ដឹងការពិតខ្ញុំប្រកាសណានិងប្រគល់សេចក្តីនេះថែមទៀតព្រះអធិកថាចារ្យលោកបានសម្ដែងយស្មា
បនេថៈវិជ្ជាមេវៈចតុត្រង្គអតិកម្មិកសៈកម្មដ្ឋានវេសយសេនវតੰអតរានិបណតិនិចតុកានិអេថៈបតិជានណសៈវេទនាចិត្តធម្មានុបស្សនាវិសេនវតានិសេចក្តីថាសតបដ្ឋាន4កាយានុបស្សនាសតបដ្ឋាននេះឯងក្នុងសាសនានេះគឺព្រះសម្ពុទ្ធទ្រង់សម្ដែងដល់បុគ្គលដែលទើបនឹងរៀនថ្មីដោយអំណាចនៃកម្មដ្ឋានចំណែកឯសតបដ្ឋាន3គឺវេទនានុបស្សនាសតបដ្ឋាន1ចិត្តានុបស្សនាសតបដ្ឋាន1ធម្មានុបស្សនាសតបដ្ឋាន1គឺព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយចំពោះបុគ្គលដែលមានឈានដល់ហើយតែក្តីក្នុងអត្ថកថានេះពិតជាបង្ហាញឲ្យឃើញថាបុគ្គលដែលទើបនឹងរៀនថ្មីមិនទាន់បានឈានណាមួយត្រូវរៀននៅកាយានុបស្សនាមុនលុះដល់ចិត្តបានពណ៌ត្រូវឈានហើយទើបចម្រើនវេទនានុបស្សនាចិត្តានុបស្សនានិងធម្មានុបស្សនាក្រោយទើបបានលទ្ធផលល្អការចម្រើននៅអានាបាណសតិសំខាន់បំផុតគឺសតិនិងញាណសតិគឺសេចក្តីរលឹកនៅខ្យល់ចេញចូលញាណជាប្រាជ្ញាដែលដឹងច្បាស់ប្រកបនៅខ្យល់ចេញចូលប្រកបមិនច្រឡំនៅកងខ្យល់ទាំង4ត្រកូលដល់ទីបំផុតចិត្តនៃយោគាវចរនោះក៏ឡើងកាន់សភាពស្មើស្មើប្រងើយកន្តើយគេហៅថាឈ្មោះអុបេខាចិត្តគឺជាចិត្តបរិសុទ្ធឯងរួចចាក់សុខទុក្ខទោមនស្សនិងសោមនស្សអុបេខាចិត្តឯណាដែលកើតឡើងក្នុងសន្តានអុបេខាចិត្តនោះជាអង្គនៃឈានអុបេខាចិត្តឯណាដែលកើតឡើងហើយតាំងនៅមមតាំងតែលិសធរបរិយដ្ឋានកិលេសគឺនិរណៈ5ក៏ស្ងប់រងាប់ទៅអុបេខាចិត្តនោះជាទាសិលវិសុទ្ធិនិងចិត្តវិសុទ្ធិដែលជាឫសគល់នៃវិបស្សនាសតិឯណាដែលកើតឡើងជាមួយអុបេខាចិត្តនឹងជាសតិដ៏បរិសុទ្ធអុបេខាចិត្តនោះឯងហើយដែលជាទីតម្កល់សតិដែលលោកហៅថាសតបដ្ឋានកាលបើអុបេខាចិត្តកើតឡើងហើយក្នុងសន្តានត្រង់នេះឯងជាធាត់ខាងដើមនៃសតបដ្ឋានជាច្រកចូលនៃសតបដ្ឋានជាទីនេះឈ្មោះថាជាអ្នកដល់ហើយខាងដើមនៃធាត់សតបដ្ឋានកាលបើយោគីវចរមានចិត្តសតិដ៏បរិសុទ្ធហើយចេះតែមានសេចក្តីព្យាយាមនៅកងខ្យល់ដ៏ល្អិតដែលមានសភាពស្ដាងស្ដាងស្រាលស្រាលជាលក្ខណៈនៃយយោក៏នឹងឃើញការកើតការរលត់នៃរូបធាតុទាំង28ថែមទាំងឃើញនៅវេទនានិងចិត្តនិងធម៌ច្បាស់ប្រកបហើយនឹងឃើញនៃការកើតនិងការរលត់នៃវេទនានិងចិត្តនិងធម៌ដែលជាទួលនាមដែលពិតប្រកបថែមទៀតការកើតនិងការរលត់ឯណានៃវយោធាតុនោះឈ្មោះថាការឃើញការកើតនិងការរលត់នៃកាយព្រោះថាខ្យល់នេះឯងជាទូកាយការកំណត់ស្គាល់សុខទុក្ខសោមនស្សទោមនស្សនិងអុបេខាសុខទុក្ខសោមនស្សទោមនស្សនិងអុបេខានោះជាទួលវេទនាផងជាទួលចិត្តផងជាទួលធម៌ផងការឃើញការកើតនិងការរលត់របស់សភាពទាំង5
មានទុកជាដើមក៏ឈ្មោះថាជាការឃើញការកើតការរលត់នៃវេទនាចិត្តនិងធម៌ដោយពិតកាលបើយោគាវចរមានសេចក្តីប្រណិប័តយ៉ាងនេះហើយចេះតែព្យាយាមចម្រើនទៅក៏នឹងអាចដឹងការកើតនិងការរលត់នៃបច្ច័យរបស់ខណ្ឌឃើញទាំងខណ្ឌដែលកើតឡើងអំពីបច្ច័យឃើញទាំងបច្ច័យដែលជាទីកើតឡើងនៃខណ្ឌជាធម្មជាតិមានកិរិយាកើតឡើងរលត់សោះសូន្យដូចគ្នាពេលនេះសម្ដានចិត្តនៃយោគាវចរនោះអស់សេចក្តីសង្ស័យក្នុងហេតុនិងផលដែលមានក្នុងអតីតបច្ចុប្បន្ននិងអនាគតប្រាជ្ញាដែលកើតឡើងក្នុងពេលនោះជាប្រាជ្ញាកន្លងនៅសេចក្តីសង្ស័យកាលបើប្រាជ្ញាកើតឡើងយ៉ាងនេះហើយយោគាវចរមានសេចក្តីព្យាយាមចម្រើនតទៅទៀតក៏ឃើញប្រកបច្បាស់ថាកាយក្តីវេទនាក្តីចិត្តក្តីធម៌ក្តីជាធម្មជាតិមានមែនដោយបញ្ញត្តិដែលតាមតែក្តីពិតកាយវេទនាចិត្តធម៌នោះជាធម្មជាតិកើតឡើងហើយរលត់ទៅមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនខ្លួនមិនមែនជាប្រាណកាយបាយគិវចរចេះតែឧស្សាហ៍ព្យាយាមចម្រើនយ៉ាងនេះតទៅទៀតគ្រប់អរិយាបថទាំង4ក៏នឹងបានសម្រេចដោយវិជ្ជានិងវិមុតវិជ្ជាគឺបញ្ញាចាក់ធ្លុះនៅសច្ចៈទាំង4វិមុតគឺចិត្តរួចចាក់នៅកិលេសតាមថ្នាក់តាមជាន់នៃព្រះអរិយបុគ្គលសេចក្តីទាំងប៉ុណ្ណេះជាសេចក្តីសង្ខេបល្មមព្រះគុណម្ចាស់យល់ហើយសូមព្រះអង្គទ្រង់ជ្រាបសាធុសាធុសាធុឃើញថាប្រពៃហើយអស្ចារ្យមែនអ្នកដែលបានសម្ដែងមកនេះប្រកាសជាត្រឹមត្រូវព្រោះអាស្មាធៀមបានឃើញច្បាស់ថាព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងថាបុគ្គលដែលចម្រើននៅអាណាបានសតិឲ្យបរិបោពេញលឹងនឹងញ៉ាំងនៅសតិប្រឋានទាំង4ឲ្យសម្រេចបានបុគ្គលចម្រើននៅសតិប្រឋានទាំង4ឲ្យពេញលឹងបរិបោនឹងអាចញ៉ាំងសម្ភុចង្ឃៈទាំង7ឲ្យសម្រេចបានបុគ្គលចម្រើននៅសម្ភុចង្ឃៈ7ឲ្យពេញលឹងបរិបោនឹងអាចញ៉ាំងវិជ្ជានិងវិមុតឲ្យសម្រេចកើតឡើងបានតើសតិប្រឋានទាំង4នេះដែលបុគ្គលត្រូវចម្រើនតើចម្រើននៅក្នុងទីណាចូលមានឧបាសិកាសូមបើឆ្លើយបានច្បាស់លាស់នៅក្នុងបញ្ហានេះសូមឆ្លើយមកមើលគណៈម្ចាស់បុគ្គលលំចាក់ដល់ចម្រើនបុគ្គលដែលត្រូវចម្រើនសតិប្រឋាន4នេះឲ្យពេញលេញឲ្យបរិបូរឲ្យកើតឡើងយ៉ាងឆាប់ក្នុងទីណាដែលអាចដំកល់សតិនឹងមានបាននៅក្នុងទីនោះឯងព្រះអង្គសូមព្រះអង្គទ្រង់ជ្រាបសាធុសាធុសាធុឃើញទៅពេញណាស់ក្នុងបញ្ហាដែលនិយោបាលការឆ្លើយនេះឃើញថាទិសដាហើយប៉ុន្តែនៃនេះខ្លីទេប៉ុន្តែមានខ្លឹមសារល្អណាស់ចាស់បុគ្គលដែលចម្រើននៅសតិប្រឋានដែលពេញស្មារតីនោះតើបានសម្រេចដែរឬទេព្រោះហេតុអ្វីចូលនិព្វានជាការអธิบายមកមើលគណៈម្ចាស់បព្វិតលោកម្ចាស់ដ៏ចម្រើនមិនបានសម្រេចទេព្រោះតែរឿងមិនបាននេះហើយ
អ្នកចម្រើននៅសតិប្បដ្ឋានដែលអាចតម្កល់នៅសតិនិងមានជាដំបូងត្រូវតែដកខ្លួនចេញអំពីពួកឈប់ឃើញឈប់ឮឈប់ដឹងរឿងអ្វីអ្វីទាំងអស់ទៅពួនសំងំក្នុងទីស្ងាត់ដើម្បីអប់រំសតិនិងមាននោះឲ្យបានចាស់ខ្លាកាលបានសតិនិងមានចាស់ខ្លាហើយក្នុងការចម្រើននៅសតិប្បដ្ឋានជាសតិនិងមានដកកំពូលជាវិបស្សនាញាណយ៉ាងឯកជាប្រាជ្ញាលែងធ្លាក់ចុះជាធម្មជាតិដែលមោហៈមិនអាចគ្រប់សង្កត់ចិត្តបានទើបបានចម្រើនក្នុងទីសាធារណៈបានបើមិនធ្វើយ៉ាងនេះទេបុគ្គលអ្នកចម្រើនសតិប្បដ្ឋានជាបុគ្គលថ្មីជាអ្នកមានសតិនិងញាណចេះការរលឹកហើយខំប្រឹងចម្រើនសតិប្បដ្ឋានក្នុងទីច្របូកច្របល់មិនងាយនឹងកើតទេមិនងាយនឹងសម្រេចទេដល់កោះដល់ត្រើយយ៉ាងឆាប់រហ័សទេព្រះអង្គព្រោះសតិប្បដ្ឋានវិបស្សនានេះដែលបុគ្គលចម្រើនឲ្យសម្រេចបានលុះត្រាតែមានជើងត្រូវមានកំណល់គ្រឿងកលនៅសតិនិងបញ្ញាបើគ្មានកំណល់ទេសតិនិងញាណចេះតែរលឹកចិត្តអ្នកចម្រើននោះនឹងទៅជាចិត្តប្រកបដោយសោមនស្សនិងទោមនស្សកើតឡើងរឿយរឿយព្រោះតែភ្លេចស្មារតីយ៉ាងនេះហើយគឺព្រះអានន្ទទ្រង់សម្ដែងជាមួយនឹងព្រះសក្កហបតីក្នុងអត្តនិយកសូត្រមានអត្ថន័យថាឈានទាំងឡាយ11គឺបឋមឈានទុតិយឈានតតិយឈានចតុតឈានមេត្តាឈានករុណាឈានមុទិតាឈានអុបេខាឈានអកាសានញ្ញាយតនៈឈានវិញ្ញាណញ្ញាយតនៈឈានអកិញ្ញាយតនៈឈានឈាន11នេះសត្វតាជាដង្កល់នៅសតិនិងញាណក្នុងការចម្រើននៅសតិប្បដ្ឋានឲ្យបានសម្រេចនៅវិជ្ជានិវិមុតដោយទឹកប្រកបព្រះអង្គសូមព្រះអង្គជ្រាបសាធុសាធុឃើញថាការអធិប្បាយបញ្ហាជាច្រើនរហូតដល់ចំនួនជាង10ចំនួននេះឃើញថាចាមែនឃើញថាមានការប្រសពនឹងការឆ្លៀតឆ្លាតក្នុងការឆ្លើយចំនួននេះបានសំរុំបានតាមត្រឹមត្រូវនៅក្នុងគោលបដិបត្តិនៅសតិប្បដ្ឋាន4នេះនៅទីបញ្ចប់នៅសំណួរចុងក្រោយនេះអាត្មាភាពនឹងចង់បញ្ជាក់ហើយនឹងចង់សួរក្នុងគោលបំណងរបស់នាងឧបាសិកាសុខមនីហៅមកស្រីមុំនោះតើថ្ងៃក្រោយទៅទៀតនោះតើនាងមានបំណងក្នុងសក្តីបដិបត្តិសតិប្បដ្ឋាននេះនឹងធ្វើខ្លួនឲ្យផុតចាកទុក្ខឲ្យបានឆាប់រហ័សទូលគឺបានដល់ព្រះនិព្វានតើគោលបំណងចង់ទៅបដិបត្តិនោះដើម្បីនឹងបួសនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធយើងនេះឲ្យបានឆាប់រហ័សតើមានគោលបំណងដែរឬទេនៅថ្ងៃក្រោយនេះកណ្ដាលម្ចាស់ខ្ញុំប្រកាសណាសូមប្រគេននៅបំណងសេចក្តីប្រណិប័តរបស់ខ្ញុំប្រកាសណាក្នុងរយៈពេលដែលបានរៀនកន្លងមកហើយឃើញថាសេចក្តីបដិបត្តិនេះជាធម៌ពិតខ្ញុំប្រកាសណានឹងឧស្សាហ៍ព្យាយាមចម្រើនដើម្បីលះបង់នៅឧបាទានទៅក្នុងអនាគតកាលហើយនឹងលះបង់ជាបន្តបន្ទាប់នៅធម៌ណាដែលជាគ្រឿងរារាំងដែលជាសត្រូវដល់អ្នកនឹងផលនេះជាបំណងរបស់ខ្ញុំប្រកាសណាដោយពិតសូមប្រគេនជាដំណឹងសូមព្រះអង្គទ្រង់ជ្រាប
នេះជាធម្មសារថាដែលកាលឡើងមកពីព្រះធរៈនឹងកែហុងលោកជាអ្នកសិក្សានៅផ្នែកខាងសតវត្ថានតំបត្តិមុនអស់រយៈកាល2ឆ្នាំក៏លោកមានបានបង្កើតនៅស្ដីនឹងស្ងល់ជាសំណួរបានសាក់សួរទៅកាន់លោកបាទការសុមនីហើយម្ដាយស្រីមុំដែលគាត់ទូតនឹងចូលមកសិក្សាអរិយកម្មខែនេះដើម្បីចង់ដឹងអំពីសេចក្តីពិតនៅក្នុងការបំបត្តិធម៌ដែលមាននៅក្នុងរយៈកាលដែលគាត់កំពុងបំបត្តិនោះនេះជាដំណើរមួយដែលតឡើងដោយសន្និចិត្តដែលប្រកបដោយសេចក្តីជ្រះថ្លាហើយសារកថារវាងព្រះធរៈនិងរាជបុត្រចាទាំងពីររូបនេះក៏សន្មតថាចប់ត្រឹមប៉ុណ្ណេះឯងបន្តអំពីនេះទៅគឺលោកយាយឧបាសិកាព្រហ្មចារិនីហើយលោកយាយឧបាសិកាបេងជូបានធ្វើនៅក្នុងសារកថាជាមួយនឹងលោកយាយឧបាសិកាសិលាភាហើយយារាពិធាគាត់នឹងធ្វើនៅសារកថាសាក់សួរនឹងដឹងពីមធរដូចតទៅនេះមានជាមាត់មកអត់ចង់ទៅខ្ញុំកាណាចង់ក្រាបថ្វាយបង្គំលោកគ្រូលោកគ្រូធម្មាចារ្យព្រមទាំងប្រសងគ្រប់អង្គទាំងអស់នៅលោកយាយលោកតានៅទីនេះសូមគោរពតាំងពីលោកយាយអញ្ជើញមកសិក្សានៅសតវត្ថានវិបស្សនារហូតមកទល់សប្ដាហ៍តើលោកយាយបាននិយាយនៅសភាខ្ចាល់មានប្រមាណក្រុមដែរសូមលោកយាយអធិប្បាយការប្រណិប័តនៅសតវត្ថានវិបស្សនានេះដែលខ្ញុំគឺខ្ញុំបានជួបនៅកងខ្ចាល់4ក្រុមនេះគឺការតម្កល់នៅសតិនិងញាណទី1គឺខ្ញុំដកដង្ហើមចេញវែងចូលវែងទី2គឺខ្យល់ដង្ហើមចូលខ្លីចេញខ្លីទី3គឺខ្យល់ទាំងអស់ប្រព្រឹត្តទៅពេញកាយហើយទើបខ្ញុំដកដង្ហើមចេញប្រព្រឹត្តទៅពេញកាយហើយទើបខ្ញុំដកដង្ហើមចូលបន្ទាប់មកខ្យល់យូរយូរទៅកាន់តែល្អិតទៅល្អិតទៅរហូតដល់ស្មើស្មើហើយថាអបិខាចិត្តគឺខ្ញុំចម្រើនទៅគឺជួបនឹងខ្យល់4ក្រុមនេះសូមលោកយាយជ្រាបចាំបន្ទាប់ពីការកំណត់ដឹងនៅខ្យល់ទាំង4ក្រុមនេះហើយតើលោកយាយបានជួបនៅសភាយ៉ាងណាទៀតតទៀតដែរលោកយាយសូមលោកយាយអត្ថធ្វើអត្ថបទខ្ញុំចម្រើននៅវិយោខ្យល់នោះមកខ្ញុំក៏តាមដានខ្យល់ដែលមានសភាពចេះតែប្រព្រឹត្តទៅគឺអត់មានអ្នកណាម្នាក់បង្កើតទេគឺឃើញសភាវៈទុកកើតឡើងសភាវៈទុកកើតឡើងតោមនុស្សទូមនុស្សកើតឡើងហើយរលត់ទៅរហូតដល់អបេខាហើយក៏ឃើញសភាវៈមាននឹងរូបមានសភាពប្រែប្រួលមិនតាំងនៅមានការផ្លាស់ដូរអត់មានម្ចាស់មានសភាពចោះទៅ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 ទេគឺឃើញសង្ខារធរកើតប្រែប្រួលឥតឈប់ហើយខ្ញុំក៏ពិចារណាថាសត្វទេសង្ខារៈអនិច្ចាសង្ខារធរទាំងឡាយទាំងពួងមិនទៀងសត្វទេសង្ខារៈទុក្ខាធរទាំងឡាយទាំងពួងជាទុក្ខសត្វទេធម្មាអនត្តាធរទាំងឡាយជារបស់មិនមែនខ្លួនសូមលោកយាយជ្រាប
ពីសេចក្តីធម៌ដែលខ្ញុំបានរៀបរាប់នេះមកនេះសូមអរគុណបន្ទាប់អំពីនិយាយទាំងពីរអ្នកគឺនិយាយព្រមចារនីហើយនិយាយទៅលិខិតបានធ្វើនៅធម្មតាកឆានេះទៅលំដាប់អំពីនេះក៏លំដាប់អំពីនេះគឺជានៃពធរៈបានរៀនចុតញ្ញាណបញ្ញាកែហុងលោកដែលបានចូលសិក្សានៅសតបឋានបណ្ឌិតជាអរិយកាល2ឆ្នាំលោកក៏នឹងលើកជាបញ្ហាសួរចំពោះទៅលោកយាយបបាសិកានេះដែលគាត់បានចូលមកសិក្សានៅសតបឋានបណ្ឌិតនេះដែរអញ្ចឹងសូមអស់លោកពុទ្ធបរិស័ទនិងសកលមជ្ឈមណ្ឌលទាំងឡាយចូលស្ដាប់ដោយតទៅនេះបន្តមកអាត្មាភាពជាអ្នកជួននៅបញ្ហាខ្លះចំពោះនាងឧបាសិកាសន្តរាហៅនីនោះដែលបានចូលមកសិក្សាធម៌សតិប្បដ្ឋានបប្រតិបត្តិជាច្រើនខែមកហើយបន្ទាប់ពីនេះក៏អាត្មាតែដឹងសួរពីបញ្ហាដែលក្នុងការបប្រតិបត្តិសួរថាតាំងពីដែលលោកយាយឧបាសិកាចូលមកបប្រតិបត្តិនេះតើក្នុងការបប្រតិបត្តិនេះបានយល់នៅសភាវៈដែលកើតប្រកបចំពោះលើរូបលោកយាយនេះតើមានសភាពយ៉ាងណាមុនដំបូងហើយបន្តបន្ទាប់ទៀតនោះក្នុងការដែលចម្រើនកើតឡើងបន្តបន្តបានឃើញអ្វីខ្លះក្នុងសភាវៈនេះចូលលោកយាយអធិប្បាយនឹងបានបកស្រាយដើម្បីឲ្យសាធុជនទាំងឡាយបានស្ដាប់ផងមើលជាដំបូងខ្ញុំកណាសូមក្រាបថ្វាយបង្គំគ្រូធម្មាចារ្យជាទីគោរពនិងសូមគោរពព្រះសង្ឃគ្រប់ព្រះអង្គនិងសូមគោរពលោកយាយលោកតាទាំងអស់ដែលមានមុខនៅក្នុងទីនេះបន្ទាប់ពីខ្ញុំកណាតាំងពីបដិបត្តិរហូតមកដល់សប្តាហ៍ថ្ងៃនេះតាមការយល់ដឹងរបស់ខ្ញុំកណាគឺទី1គឺខ្ញុំកណាចាប់ចម្រើននៅខ្យល់គឺដំបូងគឺសតិកលឹកបន្ទាប់មកគឺដឹងខ្យល់ដឹងហើមចេញវែងចូលវែងបន្ទាប់មកទៀតខ្យល់ចេញវែងចេញខ្លីចូលខ្លីបន្ទាប់ទី3គឺពេលនោះគឺខ្យល់មានសភាពប្រពិតពេញកាយបាត់សាច់ពេញគឺពេលនោះគឺខ្ញុំកណានៅតែដឹងខ្យល់រហូតតាមដានមិនរលត់សតិបន្ទាប់មកគឺថាខ្យល់ល្អិតទៅពេលនោះដល់ពេលចលអត់ទៅពេលនោះចិត្តក៏ឡើងដល់ពេលខាចិត្តស្មើពេលនោះដល់ចិត្តឡើងពេលខាហើយខ្ញុំកណាក៏តាមចលអត់ទៅចម្រើនលុត្រាដល់ការកើតនិងការរលត់ឃើញការកើតនិងការរលត់ពេលនោះឃើញនាមរូបគឺខ្យល់
ប្រព្រឹត្តពេញកាយនឹងជាទូរូបហើយដល់ដឹងនៅទុក្ខវេទនានឹងជាទួលនាមទាំង5នេះជាទួលនាមគឺទុក្ខវេទនាសុខវេទនាសោមនស្សវេទនាទោមនស្សវេទនាឧបេក្ខាវេទនាវេទនាទាំង5នេះជាទួលនាមធម៌ពេលនោះខ្ញុំក៏កំណត់ចាប់មកខ្ញុំបានជួបនៅការកើតនិងការរលត់របស់ចលទៅរូបរួចទៅឃើញការកើតនិងការរលត់របស់នាមគឺនាមធម៌គឺទុក្ខវេទនាសុខវេទនាសោមនស្សវេទនាទោមនស្សវេទនាឧបេក្ខាវេទនាបន្ទាប់មកខ្ញុំបានពិចារណានៅសពេសង្ខារាអានិច្ចាសង្ខារទាំងឡាយទាំងពួងមិនទៀងសពេសង្ខារាទុក្ខាសង្ខារទាំងឡាយជាទុក្ខសពេធម្មាអនត្តាសង្ខារជាទាំងឡាយមិនមែនជារបស់ខ្លួនទូលព្រះអង្គម្ចាស់ទ្រង់ជ្រាបជាពលសាធុសាធុទៅឲ្យនៅពេលដែលយាយបានអធិប្បាយនៅក្នុងសំណួរបញ្ហាដែលស្មាទូនេះក៏ឃើញថាការដែលឆ្លើយមានសភាពត្រឹមត្រូវដែរហើយណាតាំងពីកងខ្យល់ទី1រហូតដល់កងខ្យល់ទី2រហូតដល់ដងទី2រហូតទី3រហូតទី3ហើយដងដល់ខ្យល់ទី4អស់ពីដល់កងខ្យល់ទី4ហើយរហូតដល់ចិត្តនឹងឡើងជាអពេខាបន្ទាប់ពីអពេខាហើយកំពីចិត្តកំណត់ដឹងថានេះជារូបនេះជានាមរូបគឺបានដល់អវ័យគឺបានខ្យល់ទាំងអស់ដែលប្រព្រឹត្តទៅក្នុងកាយរហូតដល់ខ្យល់អាចនឹងហើយថាជារូបហើយនាមបានដល់អវ័យគឺនិយាយបានស្ថាពរត្រូវនៅវេទនាទាំង5គឺទុក្ខវេទនា1សុខវេទនា1សោមនស្សវេទនា1ទោមនស្សវេទនា1និងអបេក្ខាវេទនា1ដែលនិយាយបានពណ៌ត្រូវជាប្រកាសចេះតែចម្បានព្យាយាមព្យាយាមទៅលាយរហូតដល់ឃើញការកើតនិងការរលត់របស់វេទនាដល់ត្រឹមនេះបន្ទាប់មកលាយកំណត់ថាវេទនានោះជានាមធម៌រួចហើយក៏បានឃើញរូបធម៌នាមធម៌ឃើញការអស់ទៅនិងការសូន្យទៅរបស់រូបធម៌នាមធម៌នេះចំពោះការលាយបញ្ជាក់សាធនាថាចឹងឥឡូវនេះអាត្មាចង់ដណ្ដឹងសួរតទៅទៀតមិនទាន់ជាអស់យោបល់ឬមួយនៅឆ្ងល់បន្តិចទៀតណាចុះនិយាយក្នុងការដែលបដិបត្តិហ្នឹងតើនិយាយយល់ឃើញយ៉ាងណាដែរក្នុងការបដិបត្តិថាផ្លូវនឹងដែលបដិបត្តិត្រង់ឬពំត្រង់ឬយល់ថាផ្លូវបដិបត្តិនេះអាចរំលែកចាក់ទុកឲ្យផុតទុកពីក្នុងខណ្ឌសណ្ដានរបស់យើងបានដែរទេផ្លូវហ្នឹងតើនិយាយនឹងគោលបំណងថាយល់ថាត្រូវឬមួយថាខុសសូមនិយាយថាពន្យល់ឬមួយក៏ឆ្លើយឲ្យបានទៅតាមគោលបំណងទឹកចិត្តហើយនឹងការចេះដឹងរបស់យើងណាសូមនិយាយអធិប្បាយឲ្យបានច្បាស់លាស់មើលណាចំពោះពេលនេះចាប់តាំងពីខ្ញុំកណាសិក្សាមកតាមការយល់ដឹងរបស់ខ្ញុំកណាយល់ច្បាស់ថាផ្លូវនេះពិតជាត្រូវនឹងជាផ្លូវដ៏ត្រង់ហើយខ្ញុំកណានឹងខំប្រឹងប្រតិបត្តិឲ្យបានច្បាស់តទៅមុខទៀតរហូត
នៅអវសានជីវិតសូមព្រះអង្គទ្រង់ជ្រាបសាធុសាធុដូចជាបានអធិប្បាយបញ្ជាក់អំពីគោលបំណងរបស់យាយថាឃើញថាការដែលបដិបត្តិនៅផ្លូវសតិប្បដ្ឋាននេះគឺជាផ្លូវមួយដ៏ត្រង់ផ្លូវមួយដ៏ឆាប់បាននៅព្រះនិព្វានយល់ដូច្នេះហើយអាត្មាភាវគ្មានអ្វីនឹងលើកទឹកចិត្តចំពោះលោកយាយថាការដែលបដិបត្តិនេះជាផ្លូវត្រូវហើយជាផ្លូវត្រង់ហើយចូលលោកយាយខំព្យាយាមចម្រើនឲ្យបានកើតឲ្យបានដឹងជាក់ច្បាស់ដើម្បីនឹងដឹកនាំខ្លួនឯងផងដើម្បីនឹងដឹកនាំអ្នកដទៃផងឲ្យគេចេះដឹងបានហើយដូច្នេះ